ខ្លាំងបងប្អូនអរគ្នា Ford Ranger Raptor 2023គឺអេមមែនទែនទាំង performance ទាំងការ off road ទាំងការប្រើប្រាស់ទាំងនិយាយទៅទាំងអស់ទាំង spec ទាំងអីទាំងគឺទាំងអស់ហ្មងតែចេញមកគឺ sport ហ្មងហើយមាន highlight ជាមួយនឹងពណ៌ក្រហមទៀតហើយគឺយើងគាត់នៅ select មកគឺលុកពងមុខបាទនេះគឺយើងលុកជាមួយនឹងពងមុខហើយនឹងបងប្អូនអរគ្នានៅពីក្រោយខ្នងខ្ញុំនេះគឺរថយន្ត Ford Ranger Raptor 2023ដែលខ្ញុំឲ្យតម្លៃថាជារថយន្តដែលបំពាក់នៅគ្រឿងដែលពិសេសជាងគេនៅក្នុងឆ្នាំ2022នេះរថយន្តផ្សេងៗគឺ pick up គឺយើងមិនដែលឃើញថារថយន្តណាដែលហ៊ានបំពាក់គ្រឿងលេងក៏ដូចជាការបំពាក់រហូតដល់កម្រិតនឹងហើយសម្រាប់រថយន្តនេះផងដែរគឺតម្លៃវា 78,000 ដុល្លារគឺជារថយន្តមួយដែល pick up ដែលមានតម្លៃថ្លៃគួរសមដែរក៏ប៉ុន្តែ spec របស់វាគឺពិសេសហ្មងអញ្ចឹងខ្ញុំនឹងធ្វើបទបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីខាងក្នុងខាងក្រៅក៏ដូចជា spec ពិសេសនីមួយៗរបស់រថយន្តនេះដើម្បីឲ្យបងប្អូនបានជ្រាបឯដោយសារតែរថយន្តនេះគឺខ្ញុំមានបទពិសោធន៍ដោយសារតែនៅពីក្រោយខ្នងខ្ញុំនេះគឺរថយន្ត Ford Ranger Raptor 2020ហើយខាងនេះគឺ2023ហើយបងប្អូននឹងយល់ច្បាស់អំពីរថយន្តនេះថាតើយើងគួរសម្រេចចិត្តទិញដែរឬទេហើយសម្រាប់រថយន្តនេះផងដែរគឺវាមានគុណវិបត្តិពីរធំៗដែលបងប្អូនត្រូវតែដឹងមុននឹងសម្រេចចិត្តទិញផងដែរដោយសារតែរយៈពេលខ្លីហើយខ្ញុំចង់បង្កើននៅការផលិតវីដេអូឲ្យបានកាន់តែច្រើនសម្រាប់បងប្អូនទស្សនាដូចនេះហើយគឺយើងបានថតជាមួយនឹងការថតឲ្យពិសេសហើយលឿនដោយបងប្អូនឃើញហើយថាការឌីហ្សាញជាមួយនឹងរូបរាង2023គឺខុសពីមុនដាច់តែម្ដងបងប្អូនឃើញហើយគឺម្ពូលភ្លើងមុខរបស់វាគឺលក្ខណៈថារៀងកោងបន្តិចហើយមើលទៅគឺមានពូលគុជមកជាមួយទាំងសងខាងតែម្ដងបើសិនជាយើងធៀបនឹង model មុនគឺខុសគ្នាដាច់តែម្ដងហើយចំពោះខាងមុខវិញបើសិនជាបងប្អូនមើលទៅគឺលក្ខណៈថារៀងកាចតែម្ដងដោយមកកណាត់មុខនឹងគឺការ design មករៀងលក្ខណៈដាច់មកខាងមុខហើយដាច់មកខាងក្រោមហើយចំពោះកាងរបស់ Ford Ranger Raptor 2023នេះគឺរហូតដល់3ជាន់បងប្អូនឃើញទេមួយជាន់ទៀតគឺនៅកន្លែងផ្ពាល់នេះហើយនឹងគឺយើងអត់មានរហូតដល់3ជាន់អញ្ចឹងទេអញ្ចឹងលក្ខណៈរបស់វាគឺខុសគ្នាកន្លែងពីការ design ខាងមុខហើយចំពោះការ design វិញបងប្អូនមើលទៅគឺហាក់បីដូចជាការជាងដោយសារតែហ៊ូតមុខនេះតំបូលលើនេះគឺវាមានជាមួយនឹងសម្រាប់បញ្ចេញខ្យល់ហើយខាងនេះក៏មានជាមួយនឹងបញ្ចេញខ្យល់ដូចគ្នាក៏ប៉ុន្តែសម្រាប់2020គុតគឺយើងអត់មានទេបាទគឺយើងមានជាលក្ខណៈកាបូធម្មតាហើយនៅពេលដែលបងប្អូនមើលពីចំហៀងបងប្អូននឹងឃើញជាមួយនឹងគេហៅថាយ៉ាន់កង់គឺលក្ខណៈថាផ្លែជាងមុនហើយជាមួយនឹងឈ្នាន់ជើងក៏មានលក្ខណៈថាតូចជាងមុនដែលមើលទៅសមរូបសងរៀមជាងមុនដែរបងប្អូនអរគ្នាដល់ពេលបងប្អូនមើលពីស្តុបក្រោយវិញគឺអត់ច្រឡំជាមួយនឹងគេទេបងប្អូនទាំងអស់គ្នាហើយជាមួយនឹងស៊ីម៉ាំងគឺបានឌីហ្សាញមកគឺមាននៅពីក្រោយតែម្ដងហើយស៊ីម៉ាំងសម្រាប់ model មុនគឺផ្កាប់ចុះទៅក្រោមចំណុចនេះគឺបងប្អូនប្រហែលជាចាប់អារម្មណ៍ទៅលើគម្របនេះគឺជាប្រភេទសាំងដូច្នេះខ្ញុំនឹងនិយាយអំពីប្រព័ន្ធគ្រឿងក្រោមរបស់រថយន្តនេះតែម្ដងដើម្បីបងប្អូនទស្សនាទាំងអស់គ្នាបាទ Ford Ranger Raptor គឺមិនទាន់បានដាក់ជាមួយនឹងបូមសម្រាប់រុញកាបូលើទេគឺប្រើជាមួយនឹងគេហៅថាចតុលធម្មតាចំណុចនេះគឺខ្ញុំឆ្ងល់មែនទែនដោយសារតែ model មុនគឺប្រើជាមួយនឹងគេហៅថាបូមសម្រាប់រុញតែ model នេះគឺប្រើជាមួយចតុលសម្រាប់ទល់អញ្ចឹងខ្ញុំអត់យល់ថាហេតុអីបានគេធ្វើអញ្ចឹងទេខាងមុខនេះគឺម៉ាស៊ីនគឺត្រូវបានផ្លាស់ប្ដូរទាំងស្រុងដោយប្រើជាមួយនឹងប្រភេទម៉ាស៊ីនសាំងដែលមាន piston រហូតដល់6ដែលចែកជាអសរ V ហើយសម្រាប់កម្លាំងម៉ាស៊ីនវិញគឺរហូតដល់ 3.0 លីត្រររសុនម៉ាស៊ីននេះគឺមានលក្ខណៈពិសេសជាទូទៅគឺប្លុកម៉ាស៊ីននេះគឺខ្ញុំចង់បង្ហាញបងប្អូនពីលក្ខណៈពិសេសរបស់ប្លុកម៉ាស៊ីនតែម្ដងចំពោះប្លុកម៉ាស៊ីនរបស់រថយន្តនេះគឺខុសពីរថយន្តផ្សេងៗវាអាចថាវាប្រៀបដូចជារថយន្តសម្រាប់ការប្រណាំងអញ្ចឹងគឺដោយសារតែបងប្អូនឃើញកម្លៀតជាមួយនឹងម៉ាស៊ីននេះគឺมันមានជាមួយនឹងគេហៅថាចង្ហាល់ដែលចេញពីម៉ាស៊ីនទេគឺវាប្រើជាមួយនឹងចង្ហាល់ប្រភេទប្រើជាមួយនឹង motor បើបងប្អូនមើលពីខាងនេះវិញមែនបងប្អូនឃើញចង្ហាល់ប្រើជាមួយនឹង motorហើយក៏ធុងទឹកនេះគឺមានរលែដែលសម្រាប់ងាយស្រួលនៅក្នុងការដោះក៏ដូចជានៅពេលដែលមានបញ្ហា error អញ្ចឹងសម្រាប់ចង្ហាល់នឹងគឺជាលក្ខណៈថាកាត់បន្ថយជាមួយនឹងគេហៅថា space ហើយក៏ដូចជាកម្លៀតនៃម៉ាស៊ីននៅពេលណាដែលម៉ាស៊ីនធ្វើការអុកក្លុកខ្លាំងយោលខ្លាំងគឺកម្លៀតពីរនេះគឺផុតពីគ្នាឆ្ងាយដែលធ្វើឲ្យម៉ាស៊ីនមិនអាចយោលទៅបុកជាមួយនឹងធុងទឹក
ហើយធុងទឹកក៏មិនមានបញ្ហាជាមួយនឹងម៉ាស៊ីនដែរនេះជាចំណុចចែកគ្នារវាងដាច់រវាងម៉ាស៊ីនហើយនឹងធុងទឹកដែលជាចំណុចមួយដែលកម្លាតនេះគឺល្អមែនទែនសម្រាប់អ្នកដែលចូលចិត្តលក្ខណៈថារថយន្តបែបបាយហាឬក៏គេហៅថាបាយជ្វាឬក៏រថយន្តប្រភេទប៉ណ្ណាំងផ្លូវអលក្ខហ្នឹងគឺគេស្រឡាញ់កម្លាតនឹងមែនទែនចំណុចពិសេសនៃម៉ាស៊ីននេះមួយទៀតគឺវាបំពាក់ជាមួយនឹងតាក់បោផ្លោះដែលតាក់បោផ្លោះខុសពីតាក់បោគេហៅថា B2Bow គឺរុញបណ្ដាញគ្នាក៏ប៉ុន្តែបើតាក់បោផ្លោះនេះគឺនៅសងខាងដោយសារតែម៉ាស៊ីននេះគឺប្រភេទជាម៉ាស៊ីន V អញ្ចឹងតាក់បោគឺនៅសងខាងតែម្ដងប៉ុន្តែតាក់បោនេះគឺមិនផ្លិចជាមួយនឹងប្រភេទគេហៅថាស្អំតាក់បោ Intercooler គឺមាននៅពីមុខជាមួយនឹងប្រភេទធុងទឹកតែម្ដងចំណុចទីនេះហើយដែលខ្ញុំស្រឡាញ់ជាមួយនឹងប្លុកម៉ាស៊ីនរបស់ Ford Ranger Raptor 2023នេះគឺខ្លាំងមែនទែនទៅលើការ design ប្លុកម៉ាស៊ីនក៏ដូចជាចំណុចមួយទៀតបងប្អូនឃើញហើយ Frank គឺធំជាងមុនហើយជាមួយនឹង Servo Frank នេះក៏ធំជាងមុនក៏ដូចជាប្រព័ន្ធ Frank ការបែងចែកគឺធំល្អចំណែកឯប្រព័ន្ធភ្លើងគឺបែងចែកយ៉ាងដាច់ហើយងាយស្រួលនៅក្នុងការបើកមើលក៏ដូចជាក្នុងការជួសជុលហើយចំណុចនេះគឺជា Bujip ដែលសម្រាប់ដាក់សម្រាប់ប្រព័ន្ធភ្លើងផងដែរអញ្ចឹងការរៀបចំនៅក្នុងប្លុកម៉ាស៊ីននេះគឺរៀបចំបានល្អមែនទែនខុសពី model មុនហើយក៏រៀបចំនេះគឺគេថាបង្កើនជាមួយនឹងគុណភាពខ្លាំងជាងមុនទៀតចំណុចពិសេសនៅត្រង់ចំណុចគេហៅថាប្រព័ន្ធទប់លំនឹងចាក់តោនឹងប្រព័ន្ធទប់លំនឹងដូចជាបូមហើយក៏ដូចជាបូមនៅខាងក្រោយនេះគឺមានជាមួយនឹងគេហៅថាប្រភេទគេហៅថា sensor សម្រាប់ផ្ដល់ជាមួយនឹងសញ្ញាជូននៅពេលណាដែលយើងប៉ះជាមួយនឹងក្លុកនៅពេលណាដែលយើងយល់ខ្លាំងពេកគឺប្រព័ន្ធបូមនឹងធ្វើការជួយតប់និងជួយពង្រឹងដែលខុសពី model មុនគឺបូមគ្រាន់តែនៅដោយឡែកដោយបូមក៏ប៉ុន្តែ model នេះគឺបានបំពាក់ជាមួយនឹងខួរក្បាលសម្រាប់ការគណនាជាមួយនឹងបូមផងដែរអូខេតកតងនឹងចំណុចនេះបងប្អូនដឹងហើយថា Ford Ranger Raptor ពីមុខប្រើជាមួយនឹងប្រភេទគេហៅថាស្លាបបាជីវហើយខាងក្រោយប្រើជាមួយនឹងប្រភេទប៉ុងត្រង់ដែលប៉ុងត្រង់នេះគឺការគេហៅថាការ design មកគឺប្រៀបដូចជាប្រភេទរថយន្តគេហៅថាប្រណាំងបាចាអញ្ចឹងដូចបងប្អូនឃើញប៉ុងអញ្ចឹងគឺមានការតាបឲ្យធំជាងមុនហើយបងប្អូនឃើញជាមួយនឹងគេហៅថាដៃតប់លំនឹងនេះគឺមានលក្ខណៈថាហាប់ណែនហើយក៏ដូចជាតប់លំនឹងបានល្អហើយសម្រាប់បូមវិញគឺប្រើជាមួយនឹងជន្ទ្រន់សួររន្ធសួរនៅចំណុចនេះបើសិនជាបងប្អូនប្រើប្រាស់ជាលក្ខណៈថាដឹកគឺរៀងពិបាកបន្តិចតែបើសិនជាត្រឹមតែមកជីកធម្មតាគឺត្រូវប៉ាន់តែម្ដងបាទអូខេខ្ញុំនឹងនិយាយអំពីប្រព័ន្ធមួយដែលពិសេសនៅក្នុងការបញ្ជាជាមួយនឹងគេហៅថាប្រព័ន្ធគ្រឿងក្រមដែលខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេនេះគឺជាកាមេរ៉ា360របស់ Ford Ranger Raptor ដែលយើងដាក់មកគឺសម្រាប់គេហៅថាកាមេរ៉ាគឺ view ជុំវិញតែម្ដងបាទប្រហោងគឺលក្ខណៈថាចេញមកគឺ Sport ហ្មងហើយមាន highlight ជាមួយនឹងពណ៌ក្រហមទៀតចំណុចនេះធ្វើឲ្យខ្ញុំមានអារម្មណ៍ថាផ្លាស់ប្ដូរការចាប់អារម្មណ៍ពី Ford Ranger Raptor 2020របស់ខ្ញុំមកកាន់ Ford Ranger Raptor 2023នេះគឺធ្វើឲ្យខ្ញុំស្រឡាញ់ខ្លាំងហើយចំណុចដែលកាន់តែស្រឡាញ់ខ្លាំងទៀតគឺបងប្អូននេះគឺជាមួយនឹងតាប់ឡូនេះគឺវាមានជាមួយនឹងគេហៅថាប្រភេទដែលយើងអាចបង្ហាញពលមានបានយ៉ាងច្បាស់ល្អបងប្អូនឃើញហើយមានជាមួយនឹងកម្រិត RPM មានជាមួយនឹងកម្រិតកម្ដៅទឹកមានជាមួយនឹងកម្រិតសម្ពាធប្រេងមានជាមួយនឹងកម្រិតសម្ពាធគេហៅថាខ្យល់ហើយក៏មានជាមួយនឹងកម្រិតគេហៅថាប្រេងសាំងដែលនៅសល់កុងទ័រលបឿនហើយនឹង check នានានៅក្នុងនឹងដែលវាបង្ហាញពលមានយ៉ាងច្បាស់សម្រាប់អ្នកបើកបរមិនតែប៉ុណ្ណោះសម្រាប់អេក្រង់នេះគឺលក្ខណៈថាមានជាមួយនឹង Apple CarPlay ផងហើយមានជាមួយនឹងការបញ្ជាជាមួយនឹងលក្ខណៈថា digital ទៅលើប្រព័ន្ធគ្រឿងក្រោមពេលដែលមកដល់ចំណុចនេះគឺខ្ញុំនឹងបង្ហាញអំពីក្បួននៃការបញ្ជា mood វាមាន sport វាមានគេហៅថា simply វាមានផ្សេងៗទៀតមាន mood ច្រើនទៀតអញ្ចឹងបងប្អូននឹងបញ្ជាបាននៅចំណុចនេះគឺងាយស្រួលមែនទែនគ្រាន់តែមូលមកឆ្វេងស្ដាំមកគឺវានឹងទៅហើយសម្រាប់ចំណុចនេះគឺសំខាន់មែនទែនបងប្អូនអរគុណនៅពេលណាដែលយើងសិលេចជាមួយនឹង 2H គឺមានន័យថាយើងវិលតែកង់ពីរក្រោយទេមួយនៃចំណោម2ហ្នឹងហើយបើសិនជាយើងវិលជាមួយនឹង 4A គឺមានន័យថាវិលគេហៅថា all wheel drive វិលមានន័យថា
ទាំង4ក៏ប៉ុន្តែសម្រាប់4ហ្នឹងគឺវិលតែមួយទេគេហៅថាប្រភេទប្រព័ន្ធ all wheel drive ហើយបើសិនជាយើងមកចំណុចនេះគឺ 4H នេះគឺមានន័យថាយើង lock ជាមួយនឹង transfer case សម្រាប់បំបែកកាឡេមុខកាឡេក្រោយហ្នឹងគឺយើងបាន lock ហើយអញ្ចឹងមានន័យថាយើងវិល2ក្នុងចំណោម4ចុះនេះគឺវិល1ក្នុងចំណោម4អានេះគឺវិល2ក្នុងចំណោម4ដែលយើង lock ជាមួយនឹង transfer case កដាលហើយបើសិនជាយើងកាលណាយើងមក 4L គឺមានន័យថាយើងវិល lock transfer case ដដែលក៏ប៉ុន្តែមក low អញ្ចឹងមានន័យថាយើងប្រើនៅក្នុងស្ថានភាពមួយផ្លូវដែលឡើងទួលឬក៏យើងអូសល្មមអូសអីហ្នឹងគឺយើងត្រូវការប្រើ low ដូចយើងដាក់ជាមួយនឹងគេហៅថាប្រភេទដេយកង់របស់យើងកង់យើងធាក់ហ្នឹងគឺយើងដាក់ដេយមុខរបស់វាថាស់មុខរបស់វាហ្នឹងគឺយើងដាក់មកថាស់ទូចអញ្ចឹងនេះគឺជាចំណុចមួយដែលប្រព័ន្ធនៅក្នុងការបញ្ជាប៉ុងនៅលើពិភពលោកហ្នឹងគឺវាមានទាំងអស់ប៉ុន្តែអ្វីដែលពិសេសសម្រាប់ឡានប៉ុណ្ណឹងគឺគេមានជាមួយនឹង lock ប៉ុងមុខហើយនិងប៉ុងក្រោយដែលការ lock ហ្នឹងគឺភាគច្រើនរថយន្តដែលមកពី original គឺមិនងាយក្នុងការដាក់ទេបាទយើងដាក់ mood មកសិនបាទបងប្អូនអរគ្នាយើងដាក់ mood មក off road use only ហើយបន្ទាប់មក tracking control off ហើយនៅក្នុងនេះគឺវានឹងបង្ហាញរូបភាពហើយបន្ទាប់មកវាដំណើរការដោយ lock ប៉ុងក្រោយគឺយើងគ្រាន់តែ select មកគឺ lock ប៉ុងមុខបាទនេះគឺយើង lock ជាមួយនឹងប៉ុងមុខហើយនឹងយើង lock ជាមួយនឹងប៉ុងក្រោយបាទអញ្ចឹងសម្រាប់គុណវិបត្តិរបស់វានៅពេលណាដែលយើងកាច់ចកោតអស់ហើយយើងធ្វើការដំណើរការរបស់វាគឺវានឹងអាចបែកជាមួយនឹងប៉ុងមុខក៏ប៉ុន្តែខ្ញុំគិតថា original គឺមិនងាយទេតែចំណុចនេះគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនដោយសារតែរថយន្តភាគច្រើនគឺមិនមានជាមួយនឹង lock ប៉ុងមុខប៉ុងក្រោយទេបាទនេះជាចំណុចមួយដែលយើងអាចធ្វើការបញ្ជាត្រឡប់មកវិញបានហើយសម្រាប់ option នៅខាងនេះវិញបងប្អូនឃើញហើយគឺមានជាមួយនឹង P parking គឺមានន័យថាយើងចូលចំណោត auto មាន stabilize off មាន auto start stop ហើយនេះគឺយើងអាចបញ្ជាជាមួយនឹង select ហើយទាំងអស់នេះគឺសំខាន់មែនទែនសម្រាប់ខ្ញុំស្រឡាញ់ហើយសម្រាប់កន្លែងនេះមួយទៀតគឺ frang ដៃរបស់វាគឺវាប្រើជាមួយនឹង frang ប្រភេទគេថាប្រើជាមួយនឹងប្រព័ន្ធភ្លើងហើយចំណុចខាងនេះវិញគឺបងប្អូនឃើញហើយនេះគឺជាដៃលេខរបស់វាដែលយើងមុននឹងថែមថយគឺយើងចុចកំមុខនេះបាទហើយខាងនេះវិញគឺយើងប្រើជាមួយនឹង M សម្រាប់យើងថែមថយលេខដោយសារតែពេលណាដែលយើងប្រើជាមួយនឹង M គឺយើងមាន pedal shift នៅសងខាងដែលយើងអាចបូកលេខឬក៏ដកលេខបានអញ្ចឹងខាងនេះវិញគឺយើងអាចប្រើប្រាស់ mood សម្រាប់ដូរមកវិញបាទធម្មតាវិញបាទបាទយើងអាចប្រើមកធម្មតាវិញហើយអញ្ចឹងគឺយើងដំណើរការបែបធម្មតាវិញបាទហើយចំណុចមួយទៀតសម្រាប់បងប្អូនទាំងអស់គ្នាឃើញហើយគឺ Ford Ranger Raptor សម្រាប់ឆ្នាំ2023នេះគឺបងប្អូនឃើញជាមួយនឹងអេក្រង់របស់វាគឺធំល្អមែនទែនធំល្អក៏ប៉ុន្តែចង្កូតរបស់វាតូចជាងចង្កូតរបស់វាគឺលក្ខណៈថាត្រឹមតែ15អ៊ីនចអីទេបងប្អូនទាំងអស់គ្នាសម្រាប់ឡានរបស់ខ្ញុំប្រហែលជា16អ៊ីនក៏ប៉ុន្តែចង្កូតឡាន Ford Ranger Raptor នេះគឺតូចជាងអញ្ចឹងមានភាពស្រឡះជាងហើយខាងលើនេះគឺវាមានជាមួយនឹងនឹងបន្ទង់ auxiliary ដោយ Ford Raptor អាធំអញ្ចឹងអ្នកបងប្អូនឃើញហើយនេះគឺសម្រាប់យើងតលេងប្រព័ន្ធភ្លើងផ្សេងៗទៀតអញ្ចឹងកន្លែងនេះគឺកុងតាក់នេះគឺស្អាតមែនទែនខ្ញុំស្រឡាញ់ស្រឡាញ់ខ្លាំងមែនទែនសម្រាប់កុងតាក់ហើយកន្លែងនេះគឺយើងសម្រាប់ដាក់ជាមួយនឹង Venta អូខេហើយជាមួយនឹង speaker នៅចំហៀងនេះក៏ស្អាតដែរបងប្អូនអរគ្នាហើយក៏ឮសំឡេងព្រោះល្អដែរហើយបើមិនដូច្នេះយើងមើលប្រចំហៀងវិញគឺបងប្អូនឃើញហើយគឺដៃទ្វារអីគឺលក្ខណៈថាផ្លែកខុសពីរថយន្តផ្សេងៗអញ្ចឹងបងប្អូនអរគ្នាមើលនេះគឺលក្ខណៈថាផ្លែកខុសគេហ្មងអញ្ចឹងចំណុចពិសេសជាច្រើនរបស់រថយន្តនេះគឺខ្ញុំឃើញថាវាពិសេសហើយអ្វីដែលពិសេសមែនទែនបងប្អូនអរគ្នាមើលកន្លែង air នេះគឺយើងអាចមើលថាតើរថយន្តនេះកំពុងតែជាប់ជាមួយនឹង mood អីគេហើយយើងក៏អាចសរេស៊ីម៉ាំងដែលមានជាមួយនឹងធម្មតា sport ហើយក៏ដូចជាបាចាអញ្ចឹងយើងអាចមានសម្លេងរហូតដល់4ដែលយើងអាច select បានអញ្ចឹងមិនបាច់ថា time toy ស៊ីម៉ាំងទេគឺមានមកស្រាប់ជាមួយម្ដងបងប្អូនអរគ្នាអ្នកដែលស្រឡាញ់ប្រព័ន្ធនៃការទំនើបខ្ញុំគិតថាឡាននេះគឺចំបេះដូងតែម្ដងគុណវិបត្តិរបស់វាមានតែ2ទេបងប្អូនអរគ្នាទី1គឺខ្ញុំបារម្ភមែនទែនទៅលើចំណុចគេហៅថា lock ប៉ុងមុខដែលយើងអ្នកបងប្អូនខ្លះអត់សូវចេះប្រើគឺអាចនឹងមានបញ្ហាបែកប៉ុងមុខឬក៏មានបញ្ហាជាមួយនឹង
safety របស់គាត់នៅពេលណាដែលគាត់ជួបអាហ្នឹងណាមួយទៀតគឺដោយសារតែម៉ាស៊ីនសាំងបងប្អូនប្រកាសជាយក pick up ដើម្បីសំចៃប៉ុន្តែដល់ពេលប្រើជាមួយនឹងម៉ាស៊ីនសាំងអាចលក្ខណៈថាយ៉ាងស៊ីប្រេងបន្តិចបងប្អូនមានការអាអន់ចិត្តចឹងណាបងប្អូនអរគ្នាហើយចំណុចចុងក្រោយគឺមានន័យថាវាថ្លៃពេកដែលពេលខ្លះគឺរហូតដល់80,000អញ្ចឹងចំណុចនេះគឺវាជាចំណុចបញ្ហាទូទៅទាំងបងប្អូនក៏ទាំងខ្ញុំអ្នកធ្វើបទបង្ហាញតែឆ្លាញ់វាផងដែរបាទជន់ទៅអេមបងប្អូនអរគ្នាចកលេខគេក៏កាន់ស្រួលដែរបងប្អូនអ៊ុយចង់ស្ទុះហ្មងចង់ឆក់ហ្មងបងប្អូនអរគ្នាឥឡូវយើងដាក់លេខឲ្យជន់អេមហ្មងដោយសារតែម៉ាស៊ីនរបស់វាគឺស្ទុះល្មមដែលយើងអាចទួយកបានមិនល្មមធម្មតាគឺស្ទុះហ្មងខ្ញុំដោស៊ីម៉ាំងហ្នឹងបាទដាក់ spawn អេមអូគេមានណក់ម៉លហើយមាន spawn អញ្ចឹងខ្ញុំយក spawn បាទអូ spawn គឺសំឡេងគេឮល្អណាអូអេមែនទេមកហ៎បងប្អូនអរគ្នាអ្នកដែលឡានស្រឡាញ់ឡានបងប្អូនដែលស្រឡាញ់ឡាន performance ណាស្ទុះជាង Ford Raptor អាធំទៀតបងប្អូនអូអេមខ្លាំងបងប្អូនអរគ្នា Ford Ranger Raptor 2023គឺអេមមែនទែនទាំង performance ទាំងការ off road ទាំងការប្រើប្រាស់ទាំងនិយាយទៅទាំងអស់ទាំង spec ទាំងអីទាំងគឺទាំងអស់ហ្មងបាទអេមក្រោយពីបងប្អូនបានទស្សនានឹងវីដេអូរបស់ខ្ញុំបងប្អូនប្រហែលជាចាប់អារម្មណ៍ហើយខ្ញុំជឿថាអ្វីដែលពិបាកគឺតកតងនឹងតម្លៃតម្លៃគឺថ្លៃមែនទែនបងប្អូនអរគ្នាគឺអាចថា pick up ដែលមានតម្លៃរហូតដល់ $78,000ហើយសម្រាប់បងប្អូនមួយចំនួនមុននឹងសម្រេចចិត្តទិញគួរតែពិចារណាបានច្បាស់លាស់ថាតើយើងគួរទិញអត់តែបើសម្រាប់ខ្ញុំវិញខ្ញុំស្រឡាញ់ខ្លាំងព្រោះដោយសារតែ option អ្វីដែលគេធ្វើមកនេះគឺតម្រូវជាមួយនឹងគេហៅថាអ្នកដែលត្រូវការប្រភេទអ្នកដែលយល់ច្បាស់ពី spec ឡានគឺ pick up មួយនេះគឺ the best pick up សម្រាប់ខ្ញុំគឺជា pick up ដែលល្អជាងគេបំផុតនៅក្នុងឆ្នាំ2022នេះតម្លៃប៉ុណ្្នឹងខ្ញុំគិតថាអត់ថ្លៃទេបើសិនជាយើងទិញរថយន្តត្រឹម50,000យើងមក modify អស់រាប់ពាន់រាប់ម៉ឺនក៏អត់បាន performance ប៉ុណ្្នឹងដែរអញ្ចឹង performance ប៉ុណ្្នឹងគឺទទួលយកបានទាំងអស់ហើយសម្រាប់ខ្ញុំក៏កំពុងតែគេហៅថាចាប់អារម្មណ៍ជាមួយនឹងរថយន្តនេះដែរដោយសារតែខ្ញុំធ្លាប់ប្រើស៊េរីឆ្នាំ2020ហើយសម្រាប់ឆ្នាំ2023នេះក៏ខ្ញុំគិតថានៅតែជារថយន្តដែលល្អបំផុតផងដែរសម្រាប់បងប្អូនដែលនិយមស្រឡាញ់ pick up ហើយ pick up វាជាជម្រើសមួយដ៏ល្អហើយអ្វីដែលគុណវិបត្តិគឺដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាកម្រិតស៊ីប្រេងរបស់វាក៏រៀងខ្ពស់ជាងមុនហើយមួយទៀតវាបានរំពាក់ជាមួយនឹងលុកពងមុខអញ្ចឹងវាអាចនឹងបងប្អូនអត់បានប្រយ័ត្នគឺវាមានបញ្ហាហើយចំណុចចុងក្រោយគឺតម្លៃវាប្របាក់ឆ្ងាយពីអ្វីដែលបាច់ចិត្តរបស់បងប្អូនមួយចំនួនក៏ប៉ុន្តែសម្រាប់បងប្អូនមួយចំនួនក៏គិតថាវាមិនអីទេអញ្ចឹងល្អសម្រាប់ឡានមួយនេះហើយអ្វីដែលជាឧបសគ្គខ្លាំងសម្រាប់ឡានមួយនេះបើសិនយើងយកទៅប្រើបើយើងរំពឹងថាយកវាទៅដឹកអីវ៉ាន់គឺមិនមែនជាឡានដែលពិសេសទេប៉ុន្តែបើសិនយើងជិះក្នុងស្ថានភាពគ្រប់ស្ថានភាពផ្លូវគឺជាឡានមួយដែលល្អបំផុតបាទអញ្ចឹង
បងប្អូនអរគុណជួយ like ជួយ share ម្នាក់មួយផងហើយបើសិនជាខ្ញុំនិយាយទៅមានកំហុសក៏ឆ្គងសូមមេត្តាខន្តីអធិទ្ធិទោសផងគ្រប់ជូនពរបងប្អូនអរគុណជម្រាបលាបាយបាយ